បាទទូរទស្សនិកជនឥឡូវនេះងាកមកកានព័ត៌មានអំពីបញ្ហាសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនវិញជាដំណាក់កាលថ្មីនៅពេលនេះគឺទាហានរបស់អ៊ុយក្រែនបានបើកការវាយលុកចូលទៅក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីដែលទស្សនវិភាគឬក៏គេហៅថាដំណាក់កាលថ្មីនៃសង្គ្រាមនេះបានកើតមានឡើងចាប់តាំងពីថ្ងៃអង្គារសប្តាហ៍មុនត្រូវនឹងថ្ងៃទី6ខែសីហាឆ្នាំ2024ហើយគេបានមើលឃើញថាទាហានរបស់អ៊ុយក្រែននៅតែមានវត្តមាននៅលើទឹកដីរុស្ស៊ីនៅឡើយពិសេសនៅក្នុងតំបន់ Kursk នៅភាគខាងលិចនៃប្រទេសរុស្ស៊ីមិនត្រឹមតែប៉ុណ្ណោះទាហានអ៊ុយក្រែនថែមទាំងបានលើកឡើងថាពួកគេមានការភ្ញាក់ផ្អើលនៅពេលដែលអាចមានលទ្ធភាពវាយលុកចូលទៅក្នុងទឹកដីរបស់រុស្ស៊ីបានដោយងាយស្រួលបែបនេះគណៈដែលអសស៊ីឬភាសាបារាំងហៅថាអសហ្សិតធ្លាប់តែជានិមិត្តសញ្ញារបស់រុស្ស៊ីនៃការលុកលុយលើប្រទេសអ៊ុយក្រែននៅពេលនេះគេបានមើលឃើញនិមិត្តសញ្ញាពីខាងទាហានអ៊ុយក្រែនគឺនិមិត្តសញ្ញារូបត្រីកោណបានបង្ហាញខ្លួននៅលើទឹកដីរបស់ប្រទេសរុស្ស៊ីវិញហើយសញ្ញាតំណាងទាំងនោះត្រូវបានបិទភ្ជាប់ឬក៏លាបពណ៌នៅសងខាងគ្រប់រថយន្តផ្គត់ផ្គង់រថក្រោះឬក៏ក្រុមហ៊ុនដឹកជញ្ជូនបុគ្គលិកដែលធ្វើដំណើរឆ្ពោះទៅព្រំដែនរុស្ស៊ីនៅក្នុងតំបន់ស៊ូមីនេះគឺជាការវាយលុកមួយដែលដណ្ដើមយកទឹកដីរុស្ស៊ីរាប់រយគីឡូម៉ែត្រដុល្លារនិងបានស្ដារសន្ទុះនិងស្មារតីឡើងវិញចំពោះកិច្ចប្រឹងប្រែងសង្គ្រាមរបស់អ៊ុយក្រែនមន្ត្រីរុស្ស៊ីទទួលបន្ទុកតំបន់ព្រំដែន Kursk បាននិយាយថាពេលនេះភូមិចំនួន28ភូមិស្ថិតនៅក្រោមការគ្រប់គ្រងរបស់អ៊ុយក្រែនហើយប្រជាជនរុស្ស៊ីជិត20ម៉ឺននាក់បានភៀសខ្លួនចេញពីផ្ទះរបស់ពួកគេចំណែកភាគីអ៊ុយក្រែនវិញពិសេសមេដឹកនាំរបស់ខ្លួនបានអះអាងនៅតួលេខខុសឆ្ងាយពីនេះដោយលើកឡើងថាកម្លាំងរបស់អ៊ុយក្រែនគ្រប់គ្រងបានភូមិរុស្ស៊ីដល់ទៅ74ភូមិមិនមែន28ភូមិដោយការលើកឡើងពីខាងភាគីរុស្ស៊ីនោះទេតាមរយៈ Telegram កងទ័ពម្នាក់ដែលកំពុងស្ថិតនៅក្នុងទឹកដីរុស្ស៊ីនៅឡើយបាននិយាយថាពួកគេមានការភ័យផ្អើលណាស់នៅពេលដែលបានរួលចូលទៅក្នុងទឹកដីរុស្ស៊ីងាយស្រួលបែបនេះយោធាអ៊ុយក្រែនបានបង្ហោះវីដេអូលើបណ្ដាញទំនាក់ទំនងសង្គមកាលពីថ្ងៃអង្គារបង្ហាញពីទាហានអ៊ុយក្រែនឈរក្រោមស្លាកសញ្ញាបង្ហាញផ្លូវនៅក្នុងតំបន់ Kursk របស់រុស្ស៊ីស្របពេលមានការលុកលុយនៅតែបន្តជំហានបន្ទាប់របស់អ៊ុយក្រែននៅក្នុងការវាយលុកចូលទៅក្នុងទឹកដីរុស្ស៊ីនៅពេលនេះគឺអ៊ុយក្រែនបានឯកដឹងថាបន្ទាប់ពីបានគ្រប់គ្រងភូមិជាច្រើននៅក្នុងតំបន់ខើសនេះគឺប្រតិបត្តិការបន្តទៀតគឺនៅតែបន្តវាយរុលទៅមុខធ្វើយ៉ាងណាគ្រប់គ្រងឲ្យបានដែនដីកាន់តែច្រើនបន្ថែមទៀតនៅក្នុងតំបន់នេះអ៊ុយក្រែនបាននិយាយនៅថ្ងៃអង្គារទី13ខែសីហាថាការវាយលុកឆ្លងព្រំដែនដ៏ធំបំផុតរបស់ខ្លួននៃសង្គ្រាមរហូតមកដល់បច្ចុប្បន្នបានគ្រប់គ្រងតំបន់តាំងទីលំនៅចំនួន74ភូមិហើយនៅក្នុងតំបន់ Kursk របស់រុស្ស៊ីហើយនៅតែបន្តវាយរុលទៅមុខដោយអាចសម្រុកទៅមុខបានពី1គីឡូទៅ3គីឡូម៉ែត្រក្នុងពេល24ម៉ោងចុងក្រោយនេះដោយបង្ហើបអំពីជំហានបន្ទាប់របស់ខ្លួននៅក្នុងប្រតិបត្តិការអ៊ុយក្រែនបានបង្កការភ្ញាក់ផ្អើលដល់ទីក្រុងមូស្គូដោយការបញ្ជូនទាហានរាប់ពាន់នាក់ចូលទៅក្នុងតំបន់ Kursk ភាគខាងលិចរុស្ស៊ីកាលពីសប្តាហ៍មុនប្រតិបត្តិការនេះបានផ្តល់ឲ្យអ៊ុយក្រែននូវការមានប្រៀបលើសមរភូមិធំបំផុតរបស់ខ្លួនមិនធ្លាប់មានចាប់តាំងពីឆ្នាំ2022មកការអះអាងរបស់ក្រុងគៀវលើការដណ្ដើមបានផ្នែកខ្លះនៃទឹកដី Kursk នេះត្រូវបានជំទាស់ដោយទីក្រុងមូស្គូដែលឧត្តមសេនីយ៍រុស្ស៊ីលោកអាប់ទីអាលេវឌីណូវបាននិយាយថាកងទ័ពអ៊ុយក្រែនត្រូវបានបញ្ឈប់គណៈក្រសួងការពារជាតិរុស្ស៊ីនិយាយថាការវាយប្រហារនោះត្រូវបានវាយបកវិញនៅតាមភូមិប្រហែលពី26ទៅ28គីឡូម៉ែត្រពីព្រំដែនលោកប្រធានាធិបតីសហរដ្ឋអាមេរិកโจ Biden បានហៅការវាយប្រហាររបស់អ៊ុយក្រែនចូលទៅក្នុងទឹកដីរុស្ស៊ីនៅពេលនេះថាជាទ្វេគ្រោះសម្រាប់លោក Vladimir Putin ប្រធានាធិបតីរុស្ស៊ីលោក Joe Biden បាននិយាយកាលពីថ្ងៃអង្គារទី13ខែសីហាថាការលុកលុយរបស់យោធាអ៊ុយក្រែនចូលដីរុស្ស៊ីបានបង្កើតជាទ្វេគ្រោះពិតប្រាកដសម្រាប់លោកប្រធានាធិបតីរុស្ស៊ី Vladimir Putin ដោយបន្ថែមថាក្រមមន្ត្រីអាមេរិកកំពុងតាមដានស្ថានភាពយ៉ាងដិតដល់ចំពោះសកម្មភាពរបស់អ៊ុយក្រែនមួយសប្តាហ៍បន្ទាប់ពីទាហានអ៊ុយក្រែនប្រហែល 1,000 នាក់បានឆ្លងព្រំដែនរុស្ស៊ីកាលពីព្រឹកព្រលឹមថ្ងៃទី6ខែសីហាអមដោយរថក្រោះនិងរថពីសដែកក្រមមន្ត្រីអាមេរិកបាននិយាយថាពួកគេនៅតែស្វែងរកដើម្បីសិក្សាអំពីអ្វីដែលអ៊ុយក្រែនចង់សម្រេចបានជាមួយនឹងការលុកលុយរបស់ខ្លួនគណៈកំពុងឆ្លើយតបនឹងសំណួររបស់អ្នកសារព័ត៌មានពេលមកដល់ទីក្រុង New Orleans លោក Biden បាននិយាយថាលោកត្រូវបានគេផ្តល់នៅសេចក្តីរាយការណ៍រៀងរាល់ពី4ទៅ5ម៉ោងម្ដងសម្រាប់រយៈពេល6ទៅ8ថ្ងៃចុងក្រោយនេះអំពីសកម្មភាពរបស់យោធាអ៊ុយក្រែនលោកបាននិយាយនៅក្នុងការអធិប្បាយសំខាន់សំខាន់ដំបូងរបស់លោកអំពីប្រតិបត្តិការនេះថាស្ថានភាពនេះកំពុងបង្កើតនៅភាពទ្វេគ្រោះឬការលំបាកខ្លាំងយ៉ាងពិតប្រាកដសម្រាប់លោក Putin ទូរទស្សនិកជនតាក់ទងទៅនឹងស្ថានភាពជារួមនៅពេលបច្ចុប្បន្ននេះអំពីសមរភូមិសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនពិសេសជុំវិញស្ថានភាពចុងក្រោយដែលគេបានមើលឃើញវត្តមានរបស់យោធាអ៊ុយក្រែនវាយលុកចូលទៅក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីវិញនេះឥឡូវនេះមានការជួលបន្ថែមសម្រាប់ព័ត៌មានកាន់តែពិសដាពីសំណាក់លោកជិនសេរីអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ទូរទស្សន៍ព័ត៌មាន BTV លោកសេរីតើសកម្មភាពវាយប្រហាររបស់យោធាអ៊ុយក្រែនចូលក្នុងទឹកដីរុស្ស៊ីវិញដែលបានចាប់ផ្ដើមតាំងពីថ្ងៃអង្គារសប្តាហ៍មុនមកនោះ
គេបានមើលឃើញថាសកម្មភាពនេះជារួមមាននៅយ៉ាងណាចំពោះសង្គ្រាមដែលបានអស់បន្លាយជាង2ឆ្នាំមកនេះបាទបាទចំពោះប្រព័ន្ធផ្សព្វផ្សាយជាច្រើននៅខាងអឺរ៉ុបនឹងចុះផ្សាយថាការវាយប្រហាររបស់កងកម្លាំងយោធាអ៊ុយក្រែនចូលទៅក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីនេះគឺដោយសារអ៊ុយក្រែននឹងចង់មានតុល្យភាពចង់មានតុល្យភាពនៅត្រង់ថាចាប់តាំងពីសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែនក្រោមកិច្ចអន្តរការគមយោធារបស់ប្រទេសរុស្ស៊ីចាប់តាំងពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2022កន្លងមកគឺសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនមែនប៉ុន្តែសង្គ្រាមវាផ្ទុះឡើងនៅលើទឹកដីអ៊ុយក្រែនដូច្នេះរាល់ការពិភាក្សារាល់ការលើកឡើងពាក់ព័ន្ធទៅនឹងតុល្យភាពនៃអំណាចនៃឥទ្ធិពលយោធាគឺខាងអ៊ុយក្រែនចាញ់ប្រៀបរុស្ស៊ីចាញ់ប្រៀបនៅត្រង់ថាសង្គ្រាមនៅអ៊ុយក្រែនមែនប៉ុន្តែជាសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនជាមួយនឹងរុស្ស៊ីមិនមែនទឹកដីរុស្ស៊ីផងអ៊ុយក្រែនផងទេដូច្នេះការវាយលុកពីសំណាក់កងទ័ពអ៊ុយក្រែនចូលទៅក្នុងទឹកដីរុស្ស៊ីនេះទំនងជាអ៊ុយក្រែនចង់ឲ្យមានតុល្យភាពឲ្យមានតុល្យភាពនៅត្រង់ថារុស្ស៊ីស្ថិតនៅលើទឹកដីអ៊ុយក្រែនអ៊ុយក្រែនក៏មានសិទ្ធិស្ថិតនៅលើទឹកដីរុស្ស៊ីដែលជាភាគីជំនួសដែរចឹងហើយបានជាអ៊ុយក្រែនបានវាយប្រហារមិនមែនតំបន់ខាងត្បូងមិនមែនតំបន់ខាងកើតដែលរុស្ស៊ីបានច្រាប់យកហើយនឹងដាក់បញ្ចូលទៅជាឧបសម្ព័ន្ធរបស់ខ្លួននោះទេគឺវាយប្រហារនៅភាគខាងលិចនៃរុស្ស៊ីឯណេះនៅតំបន់កឹសតំបន់កឹសគឺជាតំបន់ជាប់ព្រំដែនរវាងអ៊ុយក្រែននិងរុស្ស៊ីហើយការវាយប្រហារនេះគឺចូលទៅក្នុងទឹកដីរុស្ស៊ីតែម្ដងដូច្នេះតលយៈភាពវាមិនទាន់មានទេរវាងអ៊ុយក្រែននិងរុស្ស៊ីប៉ុន្តែវាជាការអាម៉ាស់មួយវាជារឿងមួយដែលធ្វើឲ្យលោកពូទីនប្រធានាធិបតីរដ្ឋរុស្ស៊ីខកចិត្តយ៉ាងខ្លាំងខកចិត្តនៅត្រង់ថាខ្លួនជាមហាអំណាចយោធាលំដាប់លេខ2នៅលើពិភពលោកហើយទៅវាយប្រហារអ៊ុយក្រែនដែលជាប្រទេសជិតខាងតូចតែចាប់តាំងពីថ្ងៃអង្គារសប្តាហ៍មុនរហូតមកដល់ពេលនេះកងទ័ពអ៊ុយក្រែនបែរជាវាយប្រហារចូលទៅក្នុងទឹកដីរុស្ស៊ីហើយរុស្ស៊ីដែលជាប្រទេសមហាអំណាចយោធាគ្មានសមត្ថភាពក្នុងការវាយបណ្ដេញកងទ័ពអ៊ុយក្រែនចេញពីទឹកដីរបស់ខ្លួនដូច្នេះអ៊ុយក្រែនទំនងជាបានតុលចង់បានតុល្យភាពគ្នារវាងរុស្ស៊ីនិងអ៊ុយក្រែនក្នុងសង្គ្រាមប្រទេសទាំងពីរថាតើរុស្ស៊ីនឹងមានផលវិបាកយ៉ាងណាខណៈដែលកងទ័ពអ៊ុយក្រែនស្ថិតនៅក្នុងទឹកដីរបស់ខ្លួនហើយកំពុងតែវាយប្រយុទ្ធជាមួយនឹងកងទ័ពរុស្ស៊ីនោះបាទបាទលោកស្រីយើងបានមើលឃើញពីប្រតិកម្មរបស់សហគមន៍អន្តរជាតិហាក់ដូចជាមានភាពស្ងប់ស្ងាត់នៅពេលនេះគឺសំដៅទៅលើពេលដែលអ៊ុយក្រែនចាប់ផ្ដើមបើកប្រតិបត្តិការសឹករបស់ខ្លួនចូលទៅលើទឹកដីរបស់ប្រទេសរុស្ស៊ីវិញនេះគឺរហូតមកដល់ពេលនេះគឺមានរយៈពេលជាង1សប្ដាហ៍ហើយដែលយើងមិនទាន់បានមើលឃើញថាមានប្រតិកម្មខ្លាំងក្លាពីស្ថាប័នអន្តរជាតិពីបណ្ដាប្រទេសមហាអំណាចពិភពលោកជាដើមហាក់ដូចជានៅមានភាពស្ងប់ស្ងាត់វាផ្ទុយគ្នាស្រឡះពីថ្ងៃទី24កុម្ភៈឆ្នាំ2022មុនវេលាថ្ងៃរះដែលរុស្ស៊ីលើកទ័ពចូលមកក្នុងប្រទេសអ៊ុយក្រែននៅពេលនេះយើងបានមើលឃើញមានប្រតិកម្មដោយទឹកបាក់ទំនប់បានកើតមានឡើងនៅមកពីជុំវិញពិភពលោកទៅលើស្ថានភាពសង្គ្រាមនៅអ៊ុយក្រែននៅពេលនោះអញ្ចឹងសម្រាប់ស្ថានភាពនៅពេលនេះថាតាមមើលទៅហេតុអ្វីបានជាពិភពលោកហាក់ដូចជាស្ងប់ស្ងាត់នៅពេលដែលអ៊ុយក្រែនលើកទ័ពចូលដីរុស្ស៊ីវិញនោះបាទបាទមូលហេតុសំខាន់ដែលនាំឲ្យអន្តរជាតិស្ងប់ស្ងាត់ជាពិសេសអង្គការសហប្រជាជាតិស្ងប់ស្ងាត់នេះគឺដោយសារតែគេនៅមើលឃើញថាការវាយលុកពីសំណាក់កងទ័ពអ៊ុយក្រែនចូលទៅក្នុងទឹកដីរុស្ស៊ីនេះគឺវាមានបរិមាណវាមានកម្លាំងទំហំនៃកងទ័ពអ៊ុយក្រែនហ្នឹងតូចតាចបំផុតបើប្រៀបធៀបនឹងទឹកដីដែលរុស្ស៊ីបានវាយប្រហារនៅលើទឹកដីអ៊ុយក្រែនហើយកាត់ចូលជាឧបសម្ព័ន្ធរបស់ខ្លួនអញ្ចឹងហើយបានជាអង្គការសហប្រជាជាតិហាក់នៅស្ងប់ស្ងាត់ក្នុងរយៈពេលជាង1សប្តាហ៍កន្លងមកនេះហើយម្យ៉ាងទៀតសង្គ្រាមនៃប្រទេសនិងប្រទេសសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនហើយរុស្ស៊ីធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនដូច្នេះវាមិនមែនជារឿងផ្លាយទេដែលអ៊ុយក្រែនក៏មានសិទ្ធិវាយប្រហារចូលទៅក្នុងទឹកដីរុស្ស៊ីវិញដូច្នេះចំណុចនឹងហើយបានជាអន្តរជាតិមានលក្ខណៈស្ងប់ស្ងាត់ទាំងមេដឹកនាំនៅបណ្ដាប្រទេសសហភាពអឺរ៉ុបទាំងអង្គការសហប្រជាជាតិទាំងអង្គការក្រៅរដ្ឋាភិបាលសំខាន់សំខាន់នៅលើឆាកអន្តរជាតិហើយដែលប្រតិកម្មនោះគឺលោកជូបៃដិនប្រធានាធិបតីរបស់សហរដ្ឋអាមេរិកនឹងប៉ុន្តែប្រតិកម្មនឹងមិនមែនថ្កោលទោសអ៊ុយក្រែនមិនមែនឃាត់អ៊ុយក្រែនកុំឲ្យវាយប្រហារចូលទៅក្នុងទឹកដីរុស្ស៊ីទេគឺលោកជូបៃដិនបែរជាចំអកចំអកឲ្យលោកពូទីនវិញចំអកនៅត្រង់ថាការវាយលុកចូលទៅក្នុងទឹកដីអ៊ុយក្រែនពីរុស្ស៊ីពីសំណាក់អ៊ុយក្រែននេះគឺធ្វើឲ្យលោកពូទីននឹងអាម៉ាស់ដែលលោកជូបៃដិនថាជាទ្វេគ្រោះ
មានន័យថាជាគ្រោះថ្នាក់មួយទៀតសម្រាប់រុស្ស៊ីក្នុងការទប់ទល់ជាមួយនឹងកងទ័ពអ៊ុយក្រែនដូច្នេះលោកជូបៃដិនប្រធានាធិបតីរបស់សហរដ្ឋអាមេរិកនិយាយបែបចំអកទេប៉ុន្តែគ្រាន់តែជាលក្ខណៈអន្តរជាតិក៏គេក៏សម្គាល់មើលដែរថាអ៊ុយក្រែនទោះបីជាវាយប្រហារនៅក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីតំបន់កើសរហូតមកដល់ពេលនេះនៅមានលបឿនទៅមុខមែនប៉ុន្តែទំហំនៃការខូចខាតខាងភាគីរុស្ស៊ីហើយនឹងផលប៉ះពាល់ទៅលើភាគីរុស្ស៊ីហាក់មិនធំដុំប៉ុន្មានទេដោយសារតែការវាយប្រហារនេះបើប្រៀបធៀបអំពីការបំផ្លិចបំផ្លាញដោយកងទ័ពរុស្ស៊ីនៅលើទឹកដីរបស់ប្រទេសអ៊ុយក្រែនគឺវាមានបរិមាណតិចមែនទែនបើប្រៀបធៀបគ្នាទៅដូច្នេះបានជាអន្តរជាតិហាក់នៅស្ងៀមហើយប្រព័ន្ធផ្សព្វផ្សាយលោកខាងលិចជាច្រើនជាពិសេសប្រព័ន្ធផ្សព្វផ្សាយនៅសហភាពអឺរ៉ុបបានចុះផ្សាយប្រងព្រាតតែម្ដងដោយចំអកលោកលើយឬដែលមានប្រព័ន្ធផ្សព្វផ្សាយខ្លះថារុស្ស៊ីនឹងបាននិយាយតែមាត់ខ្លាំងតែមាត់អំពីសមត្ថភាពយោធាប៉ុន្តែអ៊ុយក្រែនប្រទេសតូចមួយសោះក៏វាយប្រហារចូលទៅដល់ទឹកដីរុស្ស៊ីហើយរុស្ស៊ីគ្មានសមត្ថភាពបណ្ដេញកងទ័ពអ៊ុយក្រែនចេញពីទឹកដីរបស់ខ្លួនទៅវិញដែលរុស្ស៊ីនឹងបានតែមាត់តាមពិតធៀបពិតសមត្ថភាពយោធាមិនខ្លាំងដោយដែលលោកពូទីនអួតនោះទេដូច្នេះសរុបមកវិញចេតនាពិតប្រកបរបស់ប្រទេសអ៊ុយក្រែនគឺវាយប្រហារបន្តទៀតមិនទាន់ដកចេញពីតំបន់ខឹសប្រទេសរុស្ស៊ីនោះទេបាទបាទសូមអរគុណលោកសរិមជាបន្តតាមដានបន្តទៀតអំពីបញ្ហាសង្គ្រាមរស់